សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជួយជាមួយនឹងខ្ញុំបាទបយសាម្ដងទៀតហើយចឹងថ្ងៃនេះដែរខ្ញុំមកបង្រៀនបងប្អូនទាំងអស់គ្នាពីរបៀបទៅឡើង e-sign free អញ្ចឹងណាបងប្អូនទាំងអស់គ្នាOK ខ្ញុំបញ្ជាក់ e-sign free ហ្នឹងគឺ website របស់វៀតណាមហើយវាអាចអារបស់ free ហ្នឹងវាអាចប្រើបានពីកន្លះខែទៅមួយអាទិត្យទេបើសិនជាយើងប្រើវាលេងមែនហើយអញ្ចឹងគឺយើងលុបចោលហើយយើងទៅឡើងថ្មីOK ហើយដោយ version ទូរស័ព្ទទៀតបងពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នា search តាមខ្ញុំបងប្អូនទាំងអស់គ្នាបាទ search តែ e-sign នេះ e-sign IRS អីគេនេះរបស់វៀតណាមបងប្អូនទាំងអស់គ្នាចុចលើហ្នឹងមក OK តមកបងប្អូនទាំងអស់គ្នាចុចលើ website លើហើយអូមកក្រោមតិច down អា profile នេះOK បន្ទាប់មកចុចលើហ្នឹង OK ហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាចុច allow មក OK ចុចអា close អញ្ចឹងបងប្អូនទាំងអស់គ្នាចូលមកកាន់ setting មក OK អញ្ចឹងវានឹង load បែបនេះនេះ load profile download ចុះបងប្អូនទាំងអស់គ្នាចុចលើ profile download ហើយចុច install វាយលេខកូដទូរស័ព្ទយើងមក OK ចុច install ទៀតហើយចុច install OK ហើយយើងចុច done OK ពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងបន្ទាប់មកគឺយើងបានអានេះមួយនេះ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 បានអាកម្មវិធីនេះមួយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចចូលមកជ្រោមវិញមក OK ចឹងយកយើងចូល website យើងដដែលហ្នឹងបន្ទាប់មកយើងអូសមកក្រោមយ៉ាលុបពាណិជ្ជកម្មពុកម៉ែបងប្អូនទាំងគ្នាលុបពាណិជ្ជកម្មគឺចុចចេញមកកុំចូលអាកម្មវិធីនោះអាកម្មវិធីនោះលុបពាណិជ្ជកម្មចុចចេញយើងចូលក្នុងជ្រោមមកវាស្រួលចុច OK ចុចចេញវាចឹងមកវានឹងមាន K sign មួយ e sign មួយ OK វាលោតទៀតហើយនេះឃើញអត់អញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចូលមកប្រើជ្រោមវិញបានស្រួលពុកម៉ែបងប្អូនទាំងគ្នាបាទមើលនេះលោតចូល website ថៃពេញនឹងតប៉ែចាខិចចុយមក website នេះតែចេះទ្រាំទ្រាំនោះរបស់ free ពុកម៉ែបងប្អូនទាំងគ្នាOK អញ្ចឹងយើងអូសមកក្រោមមកយើងនឹងឃើញនេះវាមានពាក្យថា K sign e sign អញ្ចឹងវាលោតចូលពាណិជ្ជកម្មទៅឡើយនេះមែន OK អញ្ចឹងបងប្អូនទាំងអស់គ្នាចុចមកក្រោមមកដើម្បីចុចលើ e sign នេះមកលោតចូលពាណិជ្ជកម្មយើងចុចថយមក OK ពេលវាលោតចូលពាណិជ្ជកម្មម្ដងម្ដងនេះវាមានកន្លែងថយនេះហើយនៅកន្លែងនេះOK អញ្ចឹងបងប្អូនទាំងអស់គ្នាចុចនេះមកថយវាថយថយថយបានទេចុចខ្វែងវាចោលមកអញ្ចឹងយើងចុចចូល e sign តើមកយើងចុចខ្វែងទៀតវាលោត website ញ៉ៃញ៉ៃOK អញ្ចឹងយើងចូលបាន e sign ជោគជ័យហើយអញ្ចឹងចាំមើលខ្ញុំតម្លើងបាន version មួយណាពុកម៉ែបងប្អូនទាំងគ្នាបាទ OK ចុចតម្លើងនេះមួយចេញចេញទៅមើលតែអាហ្នឹងយើងអាចតម្លើងមកយើងប្រើកើតអត់OK រងចាំវាតិចអានេះវាអត់ support ជាមួយ version ទូរស័ព្ទខ្ញុំទេចឹងខ្ញុំលុបចោល OK ចឹងយើងទៅតម្លើងថ្មីយើងអុំ account ទៅមកដើម្បីតម្លើង OK តម្លើងទី2ម្ដង OK រងចាំតិចពុកម៉ែបងប្អូនទាំងគ្នាបាទចាំមើលវាតម្លើងចេញអត់OK អានេះយើងយូរដល់ហើយពុកម៉ែបងប្អូនទាំងគ្នាបាទ OK អានេះគឺតម្លើងបានប្រើបានបងប្អូនពុកម៉ែបងប្អូនទាំងគ្នាបាទលេខ2ហើយយើងចំណាំមើលឈ្មោះវាOK អញ្ចឹងយើងអូសវាឡើងមកលើវិញមកដើម្បី down ឥឡូវកុំតន់ពុកម៉ែបងប្អូនទាំងគ្នាយើងចុចលើ e sign មួយមក OK បន្ទាប់មកយើងទៅតម្លើងនេះចូល setting វិញមកចូល setting អូមកក្រោមតិចចូលកន្លែងរូបខ្ចៅនេះអូមកក្រោមតិចចូលកន្លែង VPN OK ហើយចុចកន្លែងនេះពុកម៉ែបងប្អូនទាំងគ្នាបាទ OK ចុចតាមខ្ញុំមក OK ចុចឥឡូវនេះមកហើយចុចអាក្រហម OK អញ្ចឹងយើងនឹងយើងចូល e-sign យើងវិញចង់ដឹងថាវាចូលបានអត់OK ចាំតិចវាចូលបានហើយនេះគឺវាចូលបាន100%ពុកម៉ែបងប្អូនទាំងគ្នាអូសវាមកក្រោមហើយយើងចុច get ស្អីគេនេះOK get អញ្ចឹងវាបានហើយអញ្ចឹងយើងទៅតម្លើង file មួយទៀតចូលជ្រោមដែរមកដើម្បីតម្លើងយើងតម្លើងអាទី2នេះអាទី1យើងតម្លើងមុនហើយយើងតម្លើងទី2ម្ដងគេយើងចុចចូលវាមួយមកហើយបន្ទាប់មកយើងចុច save បន្ទាប់មកយើងចុច save មក OK បន្ទាប់ពីបានហើយយើងចុចលើហ្នឹងមក open file បន្ទាប់មកយើងចុចចូលកន្លែង save file to save to file នេះOK បន្ទាប់មកយើងចុចចូល my ទូរស័ព្ទយើងឃើញនេះ e-sign យើងចុចលើ e-sign មួយមក OK ហើយយើងចុច save មក OK អញ្ចឹងមកយើង clear វាចោលអស់សិន OK អញ្ចឹងយើងចូល e-sign សាមីមកហើយយើងចូលឡានេះចុចលើអា file ហ្នឹងមួយមកហើយយើងចុចអានេះអាលើ OK អញ្ចឹងវានឹងចេញមកតម្រងច្រើនបែបនេះអញ្ចឹងយើងមើលឈ្មោះសិនយើងទៅមើលឈ្មោះវាវិញដើម្បីយើងយកមកតម្លើងហ្គេមពុកម៉ែបងប្អូនទាំងគ្នាបាទ OK ហើយវាដល់ហើយលុបពាណិជ្ជកម្មលោតនេះ website ហ្នឹងពីមុនអត់សូវលោតពាណិជ្ជកម្មទេតែឥឡូវលោតពាណិជ្ជកម្មលោតលោតដល់ក៏ខ្ញុំប្រើវាម្ដងៗក្តៅក្រហាយដែរណានេះឈ្មោះវាផ្ដើមពីអក្សរ P ហើយបញ្ចប់ដល់ D នេះ OK អញ្ចឹងយើងចូលមកកាន់ e-sign ជាងរមើលពីនេះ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 ទី2 OK អញ្ចឹងយើងមើលសិនតើនឹងមែនអត់វាខ្ញុំសុំតម្លើងអាទី1ឈប់ខ្ញុំមើលច្បាស់សិនខ្ញុំសុំតម្លើងអាទី1តម្លើងទី1 OK ចុចលើមក OK ចឹង e-sign ខ្ញុំក៏តម្លើងហើយពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងយើងក៏ដាក់ file តម្លើង game មកគឺតម្លើងបានលេងហើយ install វាមកតម្លើងបានលេងធម្មតាយើងចង់ clone app អីក៏បានដែរអញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាឲ្យតែយើងមាន file IPA ហ្នឹង OK ចុះវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនទាំងអស់គ្នាធ្វើបានទាំងអស់គ្នា OK bye bye.